ៃយើងខ្ញុំទាំងឡាយមកប្រជុំគ្នាក្នុងទីនេះមកប្រជុំគ្នាក្នុងទីនេះធ្វើសក្ការៈបូជាធ្វើសក្ការៈបូជាមានទៀនធូបនិងផ្កាជាដើមមានទៀនធូបនិងផ្កាជាដើមចំពោះព្រះសម្មាសម្ពុទ្ធចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គនោះព្រះអង្គនោះដែលមានព្រះពុទ្ធរូបដែលមានព្រះពុទ្ធរូបស្នងអង្គគង់ជាប្រធានស្នងអង្គគង់ជាប្រធានរួមទាំងព្រះធម៌ព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃនិងព្រះអរិយសង្ឃរតនត្រ័យទាំង3រតនត្រ័យទាំង3ដោយសេចក្តីគោរពដោយសេចក្តីគោរពបពុតព្រះសក្យមុនីបរមគ្រូបពុតព្រះសក្យមុនីបរមគ្រូជវាលឆ្វាត់ដៃឆាតឆាយដល់ទាំង6ពោស្រលអសោភាកំណើតនៃព្រះរស្មីកើតដោយបារមីនៃព្រះភក្ត្រវាធ្វើទៀនអត់មានរុញរាកើតដែលនៅជាព្រះពោធិសត្វព្រះស្មីពោខៀវនោះណាកើតជាណេត្រាត្រង់ដោយចិត្តកាត់ធ្វើទៀនអន្តរាមពេញកាលនៅជាខ្សាត់នាមស្រីទីព្រះស្មីពលលឿងព្រឹកថាកាលដែលទ្រង់អាសាច់ថែធ្វើមៀងបាត់ពុតសរុបលឺអោធៀងព្រះអញ្ជាមៀងទ្រង់វៃបណ្ឌិតព្រះស្មីក្រហមនោះណាដែលមានតាពួកខំស្លាប់ពេញបោកទុំសុខដោជីវិតកាត់បែកដោពេញធ្វើឆ្នាំមេដាព្រះស្មីពួកសសុតសាកកាត់អែព្រះបានវិសន្តរសន្តាអោយដំរីសសោភាដល់ព្រាមប្រាថ្នាពោលគឺអោវាទត្រាប់បានអោក្នុងថ្ងៃដែលគៀនាងខំត្រឹងព្រះចាំដល់ទៅកំ
Thank you.